សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃដូច្នេះសូមតាមដានទស្សនាព័ត៌មានដូចតទៅពេលវេលាពិតជាដើរលឿនមែនមួយភ្លែតសោះកូនស្រីគង់សង្វាដានីមានវ័យ1ឆ្នាំនិងគួរឲ្យស្រឡាញ់ថែមទៀតទស្សនិកជនប្រហែលជានៅចាំអតីតតារាចម្រៀងរបស់ផលិតកម្ម SSB បាទដែលត្រូវជាប្អូនប្រុសបង្កើតរបស់អ្នកនាងគង់សុជាតិដែលមានឈ្មោះល្បីល្បាញកាលពីប្រមាណ7 10ឆ្នាំមុនពេលនេះអតីតតារាចម្រៀងរូបនេះកំពុងរស់នៅយ៉ាងមានក្តីសុខជាមួយនឹងគ្រួសារតូចមួយហើយក៏មានកូនស្រីម្នាក់ដែលមានវ័យប្រមាណជា1ឆ្នាំដ៏គួរឲ្យស្រឡាញ់ផងដែរជាច្រើនឆ្នាំមកនេះគង់សង្វាដានីពុំមានអ្វីប្រែប្រួលសោះឡើយទាំងមុខមាត់និងរូបរាងគឺនៅតែក្មេងសង្ហាដដែលប៉ុន្តែគេមានចរិតចាស់ទុំជាងមុនច្រើនប៉ុន្មានថ្ងៃមុននេះគង់សង្វាដានីបានរៀបចំពិធីខួបកំណើតវ័យ1ឆ្នាំដល់កូនស្រីបណ្ដូលចិត្តរបស់ខ្លួនដោយបានអញ្ជើញបងប្អូនក៏ដូចជាមិត្តសិល្បៈមួយចំនួនចូលរួមអបអរសាទរផងដែរកូនស្រីរបស់គង់សង្វាដានីមានឈ្មោះថាគង់សង្វាសានិតមើលទៅពិតជាស្រស់ស្អាតនិងគួរឲ្យស្រឡាញ់ខ្លាំងណាស់នរណានរណាក៏លន់មាត់សរសើរគ្រប់ៗគ្នាជាក់ស្ដែងតាមរយៈរូបភាពជាច្រើនសន្លឹកនេះដែលទស្សនិកជនឃើញស្រាប់គួរបញ្ជាក់ថាគង់សង្វាដានីបានឈរអាជីពចម្រៀងដោយងាកបាទសំទោសបានឈប់ពីអាជីពចម្រៀងដោយងាកមកប្រកបការងារផ្សេងៗពេលនេះជីវិតគ្រួសារគេពិតជាមានក្តីសុខខ្លាំងណាស់ជាពិសេសចាប់តាំងពីបានសមាជិកថ្មីមកកាន់តែធ្វើឲ្យគ្រួសារហើយនឹងជីវិតគ្រួសាររបស់គេផ្អែមល្ហែមខ្លាំងឡើងខ្លាំងឡើងបាទគួររំលឹកឲ្យដឹងផងដែរថាអតីតតារាចម្រៀងរបស់ផលិតកម្ម SSB បាទដែលធ្លាប់តែល្បីកាលពី10ឆ្នាំមុននោះគេបានលាឈប់ពីអាជីពជាសិល្បៈនេះរយៈពេល10ឆ្នាំមកហើយដោយមកប្រកបរបរការងារធម្មតាវិញបាទហើយថ្មីៗនេះគេក៏បានប្រារព្ធពិធីខួបកំណើតឲ្យកូនស្រីម្នាក់ដែលមានឈ្មោះថាគង់សង្វាសានិតគម្រប់វ័យ1ឆ្នាំបាទពិធីខួបកំណើតនេះក៏មានការចូលរួមពីតារាប្រុសស្រីជាច្រើនអ្នកផងដែរបាទខ្ញុំបាទសូមបញ្ចប់ព័ត៌មាននេះត្រឹមតែប៉ុណ្ណេះហើយនាំអារម្មណ៍បងប្អូនទាំងអស់គ្នាទៅស្ដាប់នៅព័ត៌មានទី2ដែលជាព័ត៌មានបន្តពិតជាមិនធម្មតាតែមួយរយៈពេលខ្លីសោះអង្គសគុណកញ្ញាបង្កើតបានប្រេនផ្ទាល់ខ្លួនដល់ទៅ3តែមួយរយៈខ្លីសោះតារាចម្រៀងប្រចាំផលិតកម្មរស្មីហងមាសគឺកញ្ញាអង្គសគុណកញ្ញាបានសម្រុកបង្កើតប្រេនផ្ទាល់ខ្លួនជាបន្តបន្ទាប់ដែលពេលនេះនាងបង្កើតបានដល់ទៅ3ដែលមានដូចជាកាបូបកំពុងទឹកហើយថ្មីៗនេះគឺឲ្យយូរតែម្ដងមានការនិយាយថាកាន់តែគៀកដល់ថ្ងៃពិសេសតារាចម្រៀងអុកសគុណកញ្ញាប្រឹងសម្រុកទាំងជំនួយនិងចម្រៀងពិតជាមិនធម្មតាមែនស្របពេលដែលតារាជាច្រើនបានងាកមកបង្កើតប្រេនផ្ទាល់ខ្លួនដែលមានដូចជាគង់ច័ន្ទស្រីមុំអេលិចចន្ទ្រាខាន់ជេមជាម៉ារីជាម៉ារីរួមនឹងស្វែងសុជាតាជាដើមអ្វីដែលកត់សម្គាល់ទោះបីអង្គសគុណកញ្ញាបានចាប់ផ្ដើមបង្កើតប្រេនផ្ទាល់ខ្លួនក្រោយគេក៏ពិតមែនតែរយៈពេលខ្លីសោះតារាចម្រៀងរូបនេះបានបង្កើតប្រេនថ្មីៗជាបន្តបន្ទាប់ដែលមានដូចជាកាបូបកំប៉ុងដាក់ទឹកហើយថ្មីៗនេះគឺអាវយឺតតារាចម្រៀងរូបនេះរំពឹងថាផលិតផលរបស់ខ្លួននឹងទទួលបានការគាំទ្រពីសំណាក់មហាជនជាពិសេសយុវវ័យដែលជាអ្នកគាំទ្របទចម្រៀងរបស់នាងតែម្ដង
្វីត្បិតផលិតផលថ្មីថ្មីរបស់អោសគុណកញ្ញាមិនទាន់មានទីផ្សារទូលំទូលាយក៏ពិតមែនតែមានការបង្ហើបថាអោសគុណកញ្ញាត្រៀមបង្កើតផលិតផលថ្មីថ្មីបន្ថែមទៀតអាចនិយាយថាមុននឹងបញ្ចប់ភាពនៅលីវនាងក្តោបបានទាំងវិស័យចម្រៀងនិងជំនួញពេលនេះដែរអោសគុណកញ្ញាកំពុងមមាញឹកនៅក្នុងការងារសិល្បៈដែលមានទាំងការថតបទចម្រៀងថ្មីថ្មីនិងការចូលរួមនៅក្នុងកម្មវិធីនានាអ្វីដែលគួរឲ្យចាប់អារម្មណ៍ចុងក្រោយនេះគេសម្គាល់ឃើញតារាចម្រៀងរូបនេះកាន់តែមានសម្រស់ស្រស់ស្អាតហើយការតុបតែងខ្លួនក៏កាន់តែទាក់ទាញជាងមុនទៀតផងអ្នកគាំទ្រមិនតិចទេចង់ឃើញអោកសុគន្ធកញ្ញាគ្រងឈុតជាកូនក្រមុំនៅក្នុងពេលឆាប់ៗនេះបាទតារាចម្រៀងល្បីឈ្មោះប្រចាំផលិតកម្មហងមាសគឺកញ្ញាអោកសុគន្ធកញ្ញាបាទថ្មីៗនេះកញ្ញាគឺមានភាពលេចធ្លោដោយការបង្កើតរបស់ brand ផ្ទាល់ខ្លួនរហូតដល់ទៅ3បាទដែលមានដូចជាកំប៉ុងដាក់ទឹកកាបូបហើយថ្មីថ្មីនេះគឺអាវយឺតតែម្ដងខ្ញុំបាទសូមបញ្ចប់ព័ត៌មាននេះត្រឹមតែប៉ុណ្ណេះហើយក៏សូមនាំអារម្មណ៍បងប្អូនទាំងអស់គ្នាទៅសម្ដាប់និងទស្សនានៅព័ត៌មានបន្តទៀតសូមនាំអារម្មណ៍បងប្អូនទាំងអស់គ្នាទៅសម្ដាប់នៅព័ត៌មានទី3ដែលជាព័ត៌មានបន្តកញ្ញាមានសុខសុភាត្រៀមប្រគាកស្មាខេមទៅទឹកដីបារាំងក្នុងពេលឆាប់ៗនេះម្ចាស់បតឲ្យអត់ស្រឡះទៅគឺកំពូលតារាចម្រៀងស្រីដ៏ល្បីល្បាញគឺកញ្ញាមានសុខសុភានិងតារាចម្រៀងសំឡេងស្អកគឺលោកខេមអ្នកទាំងពីរកំពុងត្រៀមចាប់ដៃគ្នាចេញដំណើរពីប្រទេសកម្ពុជាទៅកាន់ប្រទេសបារាំងដើម្បីបំរើអារម្មណ៍ទស្សនិកជនដែលគាំទ្រកញ្ញានៅទីនោះតារាចម្រៀងដ៏ល្បីប្រចាំផលិតកម្មថោនគឺកញ្ញាមាសសុខសភានិងលោកខេមត្រៀមជួបទស្សនិកជនក៏ដូចជាអ្នកគាំទ្ររបស់ខ្លួននៅលើទឹកដីប្រទេសបារាំងចាប់ពីថ្ងៃទី5និងថ្ងៃទី13ខែតុលាខាងមុខនេះដោយពួកគេទើបតែបង្ហើបពីដំណឹងពិសេសនេះនៅលើបណ្ដាញសង្គមមុននេះបន្តិចចំពោះការសម្ដែងនៅក្រៅប្រទេសលើកនេះពួកគេសង្ឃឹមថាមានបងប្អូនខ្មែរដែលរស់នៅទីនោះនឹងមកចូលរួមទស្សនាឲ្យបានច្រើនកុះកករផងដែរកន្លងមកតាមរយៈបទចម្រៀងឆ្លងឆ្លើយជាច្រើនរវាងតារាចម្រៀងល្បីឈ្មោះគឺលោកខេមនិងកញ្ញាមាសសុខសភាគឺតែងតែទទួលបានការគាំទ្រហើយនឹងការចាប់អារម្មណ៍ខ្លាំងពីសំណាក់មហាជនបាទនេះជាដំណឹងថ្មីថ្មីមួយសម្រាប់បងប្អូនដែលរស់នៅឯប្រទេសបារាំងបាទតារាចម្រៀងពីររូបដែលជាតារាល្បីនៅក្នុងផលិតកម្មថោននោះគឺកញ្ញាមាសសុខសភាហើយនិងតារាសម្លេងស្អកគឺលោកខេមពួកគេនឹងចាប់ដៃគ្នាចេញដំណើរទៅប្រទេសបារាំងនេះដើម្បីបំរើអារម្មណ៍ទស្សនិកជននៅប្រទេសបារាំងបាទចាប់ពីថ្ងៃទី5ដល់ថ្ងៃទី13ខែតុលាខាងមុខដូច្នេះបងប្អូនដែលនៅប្រទេសបារាំងអាចរងចាំទស្សនាការសម្ដែងរបស់ពួកគាត់ទាំងពីរហើយសង្ឃឹមថានឹងមានការគាំទ្រពួកគាត់ឲ្យបានកាន់តែច្រើនកុះករផងដែរបាទខ្ញុំបាទសូមបញ្ចប់ព័ត៌មាននេះត្រឹមតែប៉ុណ្ណេះហើយនាំអារម្មណ៍បងប្អូនទាំងអស់គ្នាទៅស្ដាប់នៅព័ត៌មានបន្តបាទចំពោះព័ត៌មានទី4នេះខ្ញុំបាទសូមនាំអារម្មណ៍បងប្អូនទាំងអស់គ្នាទៅស្ដាប់នៅព័ត៌មានតារាក្រៅស្រុកបាទពីប្រទេសថៃបរិសវ័យចំណាស់ម្នាក់ហ៊ានធ្វើបែបនេះដាក់កញ្ញាបេឡាកាលពីពេលប្រហែលថ្ងៃមុននេះជាថ្ងៃប្រារព្ធកម្មវិធីតន្ត្រីមួយកន្លែងរបស់លោកឧត្តមទេពផលនិចដែលត្រូវបានមហាជនគ្រប់គ្នាស្គាល់លោកថាជាអ្នកនិពន្ធព្រមទាំងជាតារាកំ pl ែងប្រុសមួយរូបផងដែរនៅក្នុងវិស័យសិល្បៈរបស់ថៃដែលឡែកនីថ្ងៃនៃការប្រារព្ធតន្ត្រីនោះផងដែរក៏មានការចូលរួមទស្សនាពីសំណាក់មិត្តភក្តិ
ស្និទ្ធស្នាលជាច្រើនរបស់លោកក្នុងការមកចូលរួមអបអរសាទរថ្ងៃពិសេសមួយនេះជាមួយគ្នានោះក្នុងចំណោមមិត្តភ័ក្តិស្និទ្ធស្នាលរបស់លោកទាំងនោះក៏មានកញ្ញារូបស្រស់សម្ដីផ្អែមបេឡារ៉េនីម្នាក់ផងដែរឆ្លៀតក្នុងឱកាសនោះដែរនាពេលពាក់កណ្ដាលនៃកម្មវិធីលោកឧត្តមផនិចក៏បានដើរជ្រៀងសម្ដៅមករកកញ្ញាបេឡារ៉េនីហើយថែមទាំងបានបង្ហាញភាពស្និទ្ធស្នាលខ្លាំងមកកាន់នាងនៅចំពោះមុខមហាជនគ្រប់គ្នាដោយមិនមានការអៀនខ្មាស់អ្វីបន្តិចសោះឡើយហើយស្របពេលនោះដែរកញ្ញាបេឡារ៉េនីក៏មិនមានចិត្តប្រកាន់ខឹងជាមួយនឹងរូបលោកដែលធ្វើទង្វើបែបនេះដាក់នាងផងដែរដោយចាត់ទុកលោកគឺជាតារាចម្រៀងរៀមច្បងតែប៉ុណ្ណោះបាទតែគួររំលឹកឲ្យដឹងផងដែរថាកញ្ញាបេឡាគឺជាតារាសម្ដែងថៃដ៏ល្បីដែលឈរលំដាប់ជួរមុខនៅក្នុងប្រទេសថៃបាទថ្មីៗនេះកញ្ញាក៏ធ្លាប់បានមកប្រទេសកម្ពុជាផងដែរដោយចូលរួមនៅក្នុងការប្រពៃកម្មវិធីគម្រប់ខួប3ឆ្នាំរបស់ទូរទស្សន៍ PNN ដែលមានការចូលរួមពីតារាល្បីៗផងដែររបស់ប្រទេសកម្ពុជាហើយថ្មីៗនេះនៅក្នុងប្រទេសថៃកាលពីប្រហែលថ្ងៃមុនគេឃើញមានការប្រគំតន្ត្រីមួយកន្លែងរបស់លោកឧត្តមទេពនិចបាទដែលត្រូវបានមហាជនគ្រប់គ្នាស្គាល់ថាលោកគឺជាកវីនិពន្ធហើយក៏ជាតារាសម្ដែងប្រុសមួយរូបផងដែរនៅក្នុងសិល្បៈរបស់ថៃបាទបរោះចំណាស់រូបនេះបែរជាហ៊ានធ្វើរឿងដែលនឹកស្មានមិនដល់នៅក្នុងចំណោមមហាជនយ៉ាងច្រើនដោយពុំមានការខ្មាស់អៀននោះឡើយគឺបរោះរូបនេះបានច្រៀងបណ្ដើរហើយដើរទៅរកនាងបណ្ដើរដោយដើរទៅច្រៀងហើយអោបនាងតែម្ដងប៉ុន្តែកញ្ញាបេឡាពុំបានប្រកាន់នឹងបរោះចំណាស់រូបនេះឡើយដោយកញ្ញាគិតថានេះគឺជាសិល្បៈហើយគាត់គឺជាសិល្បៈរៀមច្បងតែប៉ុណ្ណោះបាទចំពោះព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយក៏សូមអរគុណបងប្អូនទាំងអស់គ្នាដែលនិយមគាំទ្រនិងស្ដាប់ Channel នេះហើយក៏សូមអរគុណសម្រាប់ការចុច Subscribe ផងដែរ